Kundima. ឥឡូវនេះបាទគាត់បានប្រើឈ្មោះត្រកូលពិតរបស់គាត់គឺ Kundima Khun បាទមុន Kim ឥឡូវ Khun Kundima ជាក្លាករមកពីក្លឹបកងរាជវុនហាត់រាជធានីភ្នំពេញរាជអង្គលគៀវផាន់ផាយ៉ាក់ក្លាករនៃព្រះរាជាណាចក្រថៃជាលើកទី1របស់ផាន់ផាយ៉ាក់ហើយមកសង្វៀនផាសុខភាពម៉ាស៊ីនតិចរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ដែលជួបប្រកួតនៅក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះនាំមកជូនដោយភេសជ្ជៈប៉ូវកម្លាំងប៊ូស្ត្រងខ្លាំងជាងធម្មពលយូរជាងកំភ្លេចបណិតមើលក្រវល់កំប៉ុងភេសជ្ជៈប៉ូវកម្លាំងប៊ូស្ត្រងឱកាសផ្ទះរង្វាន់ Moto Kawasaki សរុបរហូតដល់500គ្រឿងនិងរង្វាន់ជាសាច់ប្រាក់រង្វាន់ជាភេសជ្ជៈប៉ូវកម្លាំងប៊ូស្ត្រងកំប៉ុងមួយកំប៉ុងរាប់លានកំប៉ុងថែមទៀតផងប៊ូស្ត្រងគឺជាភេសជ្ជៈប៉ូវកម្លាំងកម្រិតស្តង់ដា ISO 9001និងស្តង់ដាសុវត្ថិភាពចំណីអាហារពិភពលោក HACCP ប៊ូស្ត្រងខ្លាំងជាងធម្មពលយូជាងហើយនៅក្នុងការប្រកួតនេះដែរឯកឧត្តមម្ដំសនីឯករតស្រៀងដែលជាមេបញ្ជាការរងកងរាជវុនហាត់លើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជវុនហាត់រាជធានីភ្នំពេញលោកបានសន្យាប្រសិនបើគុណឌីម៉ាទទួលបានជ័យជំនះនៅក្នុងការប្រកួតនេះគឺលោកឧបត្ថម្ភនៅទឹកប្រាក់ចំនួន1លានរៀលទឹកចិត្តរួចបន្តអ្នកម្ដាយឆ្លៀតឱកាសទៅមើលតិចតួចមួយស្ដើងក៏ប៉ុន្តែឆ្លៀតតាមដានទស្សនាមើលគួយគួយបងប្អូនកីឡាករដែលធ្វើការប្រកួតរៀងរាល់សប្ដាហ៍សូមគោរពជូនពរអ្នកម្ដាយមានសុខភាពល្អអាយុយឺនយូរកម្លាំងពលំមាំមួនបាទនៅគ្រប់គ្រងបាទដល់បុត្រាបុត្រីចៅប្រុសស្រីរបស់អ្នកម្ដាយបាទរួមជាមួយនឹងកូនកូនដែលជាពិធីករបាទហើយសូមគោរពអញ្ជើញបាទប្រិយមិត្តទូរទស្សនិកជនបងប្អូនជនរួមជាតិទាំង25រាជធានីខេត្តទស្សនាការប្រកួតនៅក្នុងទឹកទី1ចំនួនរវាងកីឡាករទាំងពីរហើយក៏គោរពញាជូនម្បជាពិសេសតែតែតែគ្រប់គ្រងនិងយកចិត្តទុកដាក់ហើយតែតែសួរសុខទុក្ខដល់គួយគួយបាទទស្សនាទឹកទី1ចំនួនរវាងកីឡាករទាំងពីរគឺជាចំនួនថ្មីថ្មោងព្រោះថាផាន់ផាយ៉ាក់ជាលើកទី1ហើយមកកាន់សង្វៀនផាសុខភាពម៉ាស៊ីនតិចរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ជំនួបរវាងកីឡាករទាំងពីរនេះមានលោកបាទយឹមសកុមជាអាជ្ញាកណ្ដាលមើលការខុសត្រូវនៅលើផ្ទៃសង្វៀនហើយក្នុងនោះក៏មានចៅក្រម5រូបជាអ្នកផ្ដល់បន្ទុកយ៉ាងសុក្រិតនិងយុត្តិធម៌ជាទីបំផុតពីបាទមួយគឺលោកម៉ាក់សាមឿន2លោកលងវណ្ធន3លោកលងសិលៀន4លោកលងវិបុលហើយនិង5លោកនុនមរាសត្វតាជាចៅក្រមដែលមានបទពិសោធន៍បច្ចេកទេសនៅក្នុងការផ្ដល់បន្ទុកយ៉ាងសុក្រិតនិងយុត្តិធម៌បំផុតចឹងដងចាំមើលអ្នកណាវ័យចូលច្រើនបានបន្ទុកច្រើនអ្នកវ័យចូលតិចបានបន្ទុកតិចអ្នកបិទបាំងការពារមិនបានដោះដូរកម្លាំងកាយរបស់ខ្លួនហើយនឹងមិនបានប្រើកណ្ដាប់ដៃជង្គង់ឬក៏ទម្ងន់ជើងទៅលើគូប្រកួតក៏មិនទទួលបានបន្ទុកដែរយ៉ាក់តត់ក្រោមប្រើជើងស្រាឌីម៉ាឌីម៉ាកំពុងនឹងព្យាយាមញុកកណ្ដាប់ដៃឆ្វេងបាទញុលញុលដើម្បីញែកឃុំការពារកណ្ដាប់ដៃស្ដាំគឺជាដៃដែលត្រូវបដូរយកបន្ទុកយើងមិនទាន់ដឹងថាកីឡាកររូបណាខ្លាំងដល់ហើយទេហើយបងប្អូនធ្លាប់ដឹងហើយឌីម៉ាគឺជាម្ចាស់មេដាយមាសស៊ីហ្គេមកន្លងមកបាទនាំគេឈ្មោះកិត្តិយសមកជូនបាទព្រះរាជាណាចក្រកម្ពុជាដែលជាព្រះរាជាណាចក្រអច្ឆរិយៈយើងកំពុងតែមានសុខសន្តិភាពរក្សាសុខសន្តិភាពដើម្បីប្រមុខរាជរដ្ឋាភិបាលបានដឹកនាំនិងអភិវឌ្ឍប្រទេសជាតិបន្តក្រោមចាក់សងមកវិញទៀតចេញ2ម៉ែត្របប៉ះខ្សែរិញអត់បញ្ហាទេគ្រាន់តែជាការស្ទឹបទុងនៅឡើយចាក់មកជើងសងជាជើងស្ដាំបំរុងនឹងប្រើទម្ងន់ជើងធ្ងន់ក៏ប៉ុន្តែមើលទៅដូចមិនស្រួលលោឆ្វេងខាងឆ្វេងម្ដាយសងទៅវិញពេកផត់ហើយក៏ដើរចូលកណ្ដាលទីសង្វៀនរៀងខ្លួនដើម្បីរកកន្លែងគួរសមនិងបន្តការប្រកួតក្រោមកយើងឌីម៉ាចប់មួយទឹកកន្លងផុតបាទសន្សំបន្ទុះហើយមិនអាចបាទស្ទឹបស្ទងឬក៏មិនទាន់បាទយល់ចិត្តគ្នាទេកណ្ដាលចាប់ផ្ដើមគឺត្រូវតែធ្វើការប្រកួតប្រសិនបើមិនប្រកួតទេលោកអាជ្ញាកណ្ដាលមានសិទ្ធិនៅក្នុងការប្រមានបាទអញ្ចឹងទស្សនាទឹកទី2រវាងកីឡាករគុណឌីម៉ានិងហាន់ផាយ៉ាក់លោកឆ្វេងឯកុំឆ្វេងថែមឌីម៉ាផាយ៉ាក់យកដៃស្ដាំជុលជុលជាមួយនឹងដៃឆ្វេងរបស់ឌីម៉ាផាយ៉ាក់លុកឆ្វេងម្ដាយសម្ដៅចុងម្ហើម
ថយមកវិញទីមកដល់ចូលបន្តិចកលឹងមើលដាក់ភ្នែកខើម្នាក់ម្នៃបច្ចេកទេសមានក៏ប៉ុន្តែគាត់មិនថាអត់ដោះដូរគ្នាតែប៉ុណ្ណោះអាលាក់ទុកសិនចាំមើលមើលឱកាសល្អពេលវេលាមានបាទគេថាអំណោយផលហុចឲ្យគេចាប់ដើមវាយលុកហើយហើយម្យ៉ាងទៀតប្រសិនបើមានអ្នកណាម្នាក់វាយចូលបាទគួរដៅសំខាន់ធ្វើឲ្យបាទខ្លួនឈឺនឹងអាចនឹងធ្វើការដោះដូរភ្លាមភ្លាមគាត់ក្រោមទៅលើឌីម៉ាថាក់ជើងយកកដាលដើមទ្រូងហើយក៏គៀងបាទដើរចូលមកកដាលសង្វៀនហាក់មកជើងមកលើអាយយសងតន់ចិត្តមកជើងទៅមកជើងមកថែមកជើងទៀតឌីម៉ាលោកឆ្វេងប្រាស់ថយផត់ផាយ៉ាក់ហាក់មកជើងថែមឌីម៉ាផាយ៉ាក់សងមកជើងស្ដាំវិញឌីម៉ាចូលគៀកខៅឆ្វេងក៏មិនដែរមិនទាន់មានឱកាសក្នុងការប្រាកែកនៅឡើយទេទុកឲ្យគូប្រកួតរៀងអស់កម្លាំងតិចសិនឬក៏យ៉ាងម៉េចបំភ្លេចថាបើឈ្នះបាទនៅក្នុងការប្រកួតនេះគឺឯកឧត្តមមនំសេរីអៃរតស្រៀងដែលជាមេវិជាការរងកងរាជវរហ័តលើផ្ទៃប្រទេសនិងជាមេវិជាការកងរាជវរហ័តរាជធានីភ្នំពេញហើយក៏ជាគណៈបង្រឹងនៅសង្កាត់ព្រៃកំពឹសយើងនេះបាទលោកនឹងឧបត្ថម្ភទឹកប្រាក់មួយលានរៀលលោកខានឧបត្ថម្ភពិធីកយូរដែរហើយញ៉ាក្តីនឹងលឹកជូនដល់បាទឯកឧត្តមមេវិជាការផងអ្នកមកជើងទៅលើផាយ៉ាក់លឹបលោសឡឹងអត់ដាក់ព្រេទេផាយ៉ាក់មើលពីព្រំចកេះខោចុះក្រោមមើលអីយយលុកឆ្វេងប្រាក់ថែមឌីម៉ានៅទីខ្ញុំដើរចូលថាក់មកជើងសងវិញបាទអ្នកទី2នេះភាគច្រើនមើលសឡឹងមកក្រាត់ចុះក្រោមដូចគ្នាបាទមកក្រាត់ខ្លួនចុះក្រោមដណ្ដប់ដៃបដូរនឹងខ្លួនជើងលុកឆ្វេងកែងរុលថែមបាទមិញនេះប៉ុន្តែចូលដល់ទេកែងបានត្រឹមតែដណ្ដប់ដៃចូលក្រោមមុខឌីម៉ាគឺជាកីឡាករបាទដែលមានឈ្មោះបោះសម្លេងប្រចាំព្រះរាជាណាចក្រកម្ពុជាយើងអ្នកណាក៏ចង់មើលឌីម៉ាវាយដែរព្រោះថាឌីម៉ាគឺជាកីឡាករជើងខ្លាំងមួយរូបតាំងពីនៅខេត្តបាទបន្ទាយមានជ័យឯនោះបាទតាំងពីឯដំរត់ស្រៀងនេះបាទលោកលោកស្រីប្រិមត្តទូរទស្សនិកជនឥឡូវនេះយើងបន្តតាមដានទស្សនានៅទឹកទី3តែម្ដងព្រោះថាពេលវេលានៃការប្រកួតទឹកទី3ក៏បានឈានចូលមកដល់បង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាគុណឌីម៉ាមង្គលខៀវគឺកីឡាករនៃព្រះរាជាណាចក្រថៃបងប្អូនស្គាល់ហើយគឺផាន់ផាយ៉ាក់កត់ឆ្វេងកណ្ដាប់ដៃស្ដាំឆ្វេងហើយស្ដាំថៃម្ដងទៀតតែឌីម៉ាដែលទៅជិមដើរចូលអញ្ចឹងបាទរកកាសកាវាយសងចាប់ដើមក្តៅសេចក្ដុំរៀងខ្លួនហើយក៏ចាប់ដើមបើកកាវាយលុកដែរហើយឆ្វេងម្ដងទៅលើផាន់ផាយ៉ាក់ឌីម៉ាធាក់ថែមកត់ឆ្វេងចូលពេញទំហឹងកណ្ដាប់ដើមទ្រូងរបស់កីឡាករឌីម៉ាចូលគៀកកែងឆ្វេងរបស់ឌីម៉ាមុនជិមកាច់បងអត់អីទេទប់ចំហបានល្អបាទគេថាមិនដួលគេយឹមកាច់បាទមិននេះឆាក់មកជើងមកលើឌីម៉ាកណ្ដាប់ដៃស្ដាំឆ្វេងឆាក់សងគៀងអត់មានឲ្យចេញពីខ្សែរេងទេឌីម៉ាមកឆាក់ថែមទៀតគាត់បាទឆ្វេងលើកជើងបំរុងកែងមួយបេះបាទកណ្ដាលថ្ងាទៅហើយអុយយជ្រុកចូលក្រុមឃ្លៀកបាទអូអីចេះអឺវ៉ាវមួយកែងបត់ចូលគុំត្រជាខាងស្ដាំរបស់កីឡាករផាន់ផាយ៉ាក់កែងឆ្វេងរបស់ឌីម៉ាមកកែងមិញនេះមិនស្រាលទេលោកព្រះហើយអូវិញវ៉ាន់បាទលេងដឹងកណ្ដាល10កណ្ដាល20បាត់ហើយអាញាកណ្ដាលរាប់ដល់10ឥឡូវនេះបាទអង្គុយធ្វើស្មើអូហូយមកកែងនេះលោកព្រះមិនស្រាលទេមកកែងរបស់ឌីម៉ាបងប្អូនធ្លាប់ដឹងហើយថាកែងឌីម៉ាគឺជាកែងដែលមានឥទ្ធិពលគឺជាកែងដែលធ្វើឲ្យគូប្រកួតអាចបាត់បង់ឱកាសជាក់ស្ដែងដោយការប្រកួតថ្ងៃនេះចឹងបាទឃើញថានៅដើមទឹកទី3តែម្ដងយើងមើលរូបភាពយឺតៗទាំងអស់គ្នាឌីម៉ាគេថាគេទប់ហើយក៏ទ្រូទប់ប៉ែអូហូយបាទមកកែងនេះគេថាពេញចិត្តស្ដោក
ប្រិមត្តទូរទស្សន៍អាស្រ័យជនឥឡូវនេះការប្រកួតបានតែ3ទឹកប៉ុណ្ណោះបាទហើយនៅក្នុងទឹកទី3នេះទៀតសោតយើងឃើញហើយគឺដើមទឹកតែម្ដងយើងមើលនេះហែបាទទៅព្រុសកាប់មុខហិតហិតបាទមើលគ្រប់មុំមុំគ្រប់ជ្រុងបាទយើងមើលណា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 ទាញ333ផែយ៉ាដល់កដោបមកធ្វើរបៀបអាស្ទៀបអែចិត្តគូប្រគួតណាតែកុំភ្លេចថាបង្កប់ទៅដោយអត្តន័យនិងខ្លឹមសារមកកែនេះមិនធម្មតាអញ្ចឹងបង្គោលក្រហមគុណឌីម៉ាទទួលបានជ័យជំនះលើកីឡាករផាន់ផាយ៉ាក់ដោយផាន់ផាយ៉ាក់អញ្ញាកដាលរាប់ដល់10មិនអាចបន្តការប្រគួតកើតបានន័យថាបោះបង់ចោលការប្រគួតនៅក្នុង